បើពុកម៉ែបងប្អូនពេញចិត្តវីដេអូប្រភេទអតីតកាលនេះសូមជួយ share ឲ្យម្នាក់ផងនេះជាសកម្មភាពកសិករកម្ពុជារបស់យើងក៏ជួលស្រែដោយប្រើនង្គ័លភ្លោះពីរហើយស្មាននេះគឺពេលព្រឹកព្រលឹមភ្លៀងធ្លាក់មួយមេមកកសិកររបស់យើងក៏គាត់ភ្ជួរស្រែហើយការភ្ជួររបស់គាត់នេះគឺគាត់ប្រើនង្គ័លពីរបងប្អូន ហើយគោរបស់គាត់នឹងក៏មានសាច់មានឈាមអាចនឹងរអូសរួចដែរបើគោល្មមល្មមអូសមិនរួចទេបងប្អូនបងប្អូនសាកគិតមើលទៅសូម្បីតែនង្គ័លមួយក៏ពិបាកនឹងអូសផងតម្រាំតែនង្គ័លពីរទៀតគឺអូសមិនរួចទេហើយគោរបស់លោកពូនេះគឺថាអូសខ្លាំងមែនទេហើយសូមអធ្យាស្រ័យទៅដល់ពុកម៉ែបងប្អូនផងដោយសារតែខ្ញុំបន្តជាប្រាស្រ័យទេ ប្រាស្រ័យហ៊ានត្បោទៅពេលយើងអត្ថាធិប្បាយទៅពិបាកស្ដាប់តិចហើយតែគ្រាន់តែចង់ចែករំលែកនៅវីដេអូហើយនឹងការអត្ថាធិប្បាយខ្លះខ្លះជូនដល់ពុកម៉ែបងប្អូនបានទស្សនាដើម្បីនឹកឃើញនៅអតីតកាលពីសម័យមុនឃើញថាពិបាកខ្លាំងមែនទែនតម្រាំតែបានបាយបានកមកហូបគឺយើងត្រូវនឿយហត់ត្រូវការប្រើកម្លាំងខ្លួនឯងហើយនិងកម្លាំងគោដើម្បីធ្វើចេញជាបាយមិនងាយទេបងប្អូនពិបាកខ្លាំងមែនទែនដំណាក់កាលទី1យើងត្រូវភ្ជួរស្រែដំណាក់កាលទី2គឺរាស់រាស់ហើយចាប់ផ្ដើមស្ទូងដល់ពេលស្ទូងទៅបានប្រហែលជា4 5ខែហ្នឹងគេចាប់ផ្ដើមស្រូវចេញហើយយើងច្រូតហើយច្រូតហើយយើងចាប់ផ្ដើមប្រើខោបោកស្រូវណាហើយនឹងត្បាល់កិនត្បាល់បុកអញ្ចឹងទៅខ្ញុំអត់សូវដឹងទេបងគ្រាន់ថាចង់ចែករំលែកនៅបទពិសោធន៍តិចតួចហើយនឹងចំណេះដឹងតិចតួចជូនដល់បងប្អូនបានទស្សនាបងប្អូនណាដឹងច្បាស់ជួយ comment ផងបងណាហើយក៏សូមអធ្យាស្រ័យដល់ការអត្ថាធិប្បាយទៅមានការខ្វះខាតចំណុចណាមួយនោះសូមអធ្យាស្រ័យផងដែរហើយថ្ងៃនេះខ្ញុំដូចជាផ្ដាសាយខ្លាំងមែនទែនពិបាកនឹងការនិយាយដែរតែគ្រាន់ថាចង់ចែករំលែកនៅវីដេអូហើយនឹងការអត្ថាធិប្បាយរបស់ខ្ញុំតិចតួចហើយនេះជាការភ្ជួររបស់គាត់ឃើញថាកន្លែងខ្លះក៏មុតទៅកន្លែងខ្លះក៏មុតទៅហើយដីរបស់គាត់នេះគឺទុកចោលដូចជាយូរហើយអាមួយខែនោះគឺអាកាប់គេកាប់កាប់យកដីដើម្បីលក់ដល់ពេលអាខាងនេះកាប់អត់កើតនេះថ្មច្រើនពេកហើយក៏គាត់សម្រេចចិត្តថាភ្ជួរដើម្បីស្ទូងស្រូវហើយស្មានេះដូចជាមេឃអត់សូវស្រឡះទេបងរอភ្លៀងមកទៀតហើយចឹងវីដេអូមានតែប៉ុណ្្នឹងទេសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់ជួយគាំទ្រហើយក៏សូមផ្ញើវីដេអូនេះជូនទៅដល់ពុកម៉ែបងប្អូននៅស្រុកក្រៅគាត់បានទស្សនាផងអរគុណសម្រាប់ការទស្សនាវីដេអូនេះ។